សួស្តី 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 ថ្ងៃនេះយើងចេញដំណើរទៅតូក្យូនឹងជន់របត់ក្បែរនឹងជួយណែនាំផងតាមធម្មតាខ្ញុំគ្មានកម្រងស្អីទាំងអស់ចុះពីលើយន្តហោះមកទៅគិតឃើញថាសប្បាយទៅណាទៅនឹងនេះហើយជាស្តាយរបស់ខ្ញុំស្របទៅនឹងតែគ្មានបញ្ហាទូកដល់ក្បាលស្ពានអីគឺត្រូវតទៅហើយចេញដំណើរឡើងយន្តហោះហើយលើកនេះយើងទៅលេងតូក្យូមិនអាចសំងំនៅឆ្កួយឆ្កួយទៅក្នុងតូក្យូបែបហ្នឹងទេនៅត្រូវតូកាណាកាវ៉ាលីប៉ាដែលនៅជាប់នឹងទៀតសម្រាប់មនុស្សជាច្រើនជប៉ុនគ្រាន់តែជាទីតាំងទេសចរមួយដ៏អស្ចារ្យប៉ុណ្ណឹងប៉ុន្តែសម្រាប់សិស្សដែលទៅបន្តការសិក្សាដូចខ្ញុំកន្លែងនេះជាកន្លែងដែលខ្ញុំស្គាល់ច្បាស់ជាងគេបន្ទាប់ពីហុងកុងត្រឡប់មកនាំគ្រប់គ្នាដើរលេងច្បាស់ជាមិនទៅទីតាំងដែលល្បីតាមគ្នាទេចំណោទទី1នៅតូក្យូគឺយើងមកនេះសិនខ្ញុំកំពុងនំរងទៅវត្តធំមួយនៅតូក្យូកន្លែងនេះអ្នកហុងកុងអាចជាមិនសូវដឹងច្រើននោះទេតែតូក្យូតាមពិតល្បីឈ្មោះណាស់ខ្ញុំមករាល់ដងត្រូវថ្វាយព្រះទាំងចិត្តស្មោះរហូតទទួលបានជោគជ័យនេះគឺវត្តធំនៅតូក្យូជាទីសក្ការៈមានប្រវត្តិយូរហើយអ្នកក្នុងតំបន់ជាច្រើនជឿថាល្បីខាងសុំគូប្រេងអញ្ចឹងហើយបានជារៀងរាល់ឆ្នាំមានចាយចាយបន្តិចទេដែលមកផ្សំសុំថ្ងៃនេះអាចនឹងប៉ះចាយស្អាតស្អាតប្រមាណអ្នកដែរចាំមើលសូមព្រះរួចហើយឥឡូវយើងមកចាប់យកឆ្នោតមកនេះសូមគូប្រេងរៀងល្បីដែរអញ្ចឹងហើយក៏មានម៉ាស៊ីនចាប់ឆ្នោតសូមគូប្រេងដល់ប៉ាកែមួយខ្ញុំច្បាស់ជាសូមអានេះហើយចាំមើលគូប្រេងខ្ញុំបែបម៉េចវិញអូមិនបាច់បកស្រាយទេឆ្នោតលេខ1អញ្ចឹងហេងហេងវ៉ាវនៅនេះមានទៀតដូចថាដៃគូចង់បានតារានីកឬបានអេរីសប្រភេទឈាម O និង A មានសូម្បីកម្រិតអាយុកាត់ឆ្នាំអីឋានៈអីគេឲ្យមួយឈុតមកជាការណែនាំដល់ប្រសើរមួយសំខាន់នោះគឺហេងហេងហេងឆ្នាំ2014ហើយខ្ញុំគួរទៅជួបសំណានធំហើយក្រោយពីចាប់ឆ្នោតផ្សងគូបែបប្រពៃនេះឥឡូវមកមើលវិហារបែបបុរាណមួយកន្លែងនេះពិតជាត្រៀមរួចអស់ហើយប្រភេទឈាមនិងឆ្នោតជាអសអង់គ្លេសក៏មានអន្តរជាតិហ្មងផ្សងឆ្នោតរួចដំណាក់កាលដែលគេឲ្យទៅធ្វើគឺទៅទិញកញ្ចប់ស័ក្តិសិទ្ធិនេះហើយកញ្ចប់ស័ក្តិសិទ្ធិតែកញ្ចប់ស័ក្តិសិទ្ធិនោះនេះមានចែកជាច្រើនប្រភេទទៀតបើមិនសូវជាបនសុំអីច្រើនដូចខ្ញុំទេតែញ៉ាំនេះទៅបានហើយគេសរសេរថាវាស្នាគូប្រេងសម្រាប់អ្នកមានស្នេហាមែនតែនគឺគេតម្រូវឲ្យទិញលទ្ធផលស្នេហាមួយទៀតគូប្រេងអាចនឹងមានឱកាសបានលទ្ធផលជាផ្លែផ្កាឥឡូវនេះខ្ញុំនៅប្រើកញ្ចប់វាស្នាគូប្រេងសិនវាស្នាគូប្រេងជុំនិយាយសិនសរសេរលើក្តាររួចភ្ជួរឡើងសិនបួងសួងរួចហើយព្រះតាមថារិសាស្នេហាឲ្យរលូនមកដល់ជប៉ុនត្រូវតែនាំអ្នកទាំងអស់គ្នាទៅលេងកន្លែងដែលខ្ញុំឧស្សាហ៍មកគឺនៅជាប់ Harajuku អេកុំតាន់អានអីខ្ញុំដឹងថាគ្រប់គ្នាស្គាល់ Harajuku ច្បាស់មែនទែនតែខ្ញុំមកវិញលើកនេះគឺមានគោលបំណងផ្សេងមួយទៀតគឺខ្ញុំមករំលឹកអតីតកាលដល់ហើយខានីត្រូវតែញ៉ាំមនីអត់តែបានមើលនេះដំឡូងថែមក្រែមថែមសូកូឡាមានប្រៃមានផ្អែមរសជាតិពិសេសណាពិចារណាមួយសន្ទុះដែរខ្ញុំសម្រេចថាយកពីររសជាតិនេះចុះនៅមានអាសំណប់ចិត្តខ្ញុំនេះទៀតមករាល់ដងមិនដែលខានទេក្រែមថែមសូកូឡាជាមួយនឹងបន្ទះដំឡូងខ្ញុំចង់ញ៉ាំអានេះមកដល់ត្រូវតែញ៉ាំបានខ្ញុំលែងគួសមហើយឆ្ងាញ់ណាស់ដោយសារដំឡូងគេបំពងភ្លាមភ្លាមគេរើសយកតែចំណាត់ណាស្ដាងស្ដាងអានេះហាន់ក្រាស់ពេកហើយមើលឃើញអត់កំប្រាស់វាខុសគ្នាវ៉ាពិសេសណាស់រសជាតិដំឡូងនេះកម្ររកបានផ្អែមសឡប់បានពេញពោះហើយដល់ពេលទៅទិញខោអាវឲ្យអ្នកផ្ទះម្ដងហើយពេលដែលខ្ញុំមករៀននៅជប៉ុននេះជាកន្លែងដែលខ្ញុំត្រូវមកទិញខោអាវហេតុអីព្រោះថាវាថោកមើលចុះផ្សារមិនតូចទេដើរមិនសពផងខោអាវប្រុសស្រីមានទាំងអស់សំខាន់ជាងគេគឺខោអាវប៉ុណ្ណឹងខ្ញុំពាក់ទៅសមគ្មានទាស់តែម្ដងតម្លៃក៏ធូរថ្លៃមានពេលខ្លះមករកកំណប់ក៏មិនបានប៉ុណ្ណឹងដែរ
ปนู้กาโนเรียนมีนเกลุกข้าวแปรนคลาได้ทองพอดมวยกับเพลก็เชียงมวยเมินเย็นได้บักกระเต้าทลายได้ประหารนั้นทลายใบตึกมาคายแต่มาดองยงมาเต็งข้าวมวยกับเพลช่วยบ้านเตะบ้านจังมีนตะคอมดาโรกันไล่ในเมนลุระบบเท่าเท่าเต็งประมาณกับเพลหรือก็เต็งมาทองทมอยู่ตับเตะแต่มาดองอ๋อแต่ประมาณปอนเย็นแต่ปนอทรอปเต็งข้าวมวยได้ดำไล่ปรามโรยเย็นจ่ายหนึ่งเปิลเต้าประหารเชียง30ดอลลาร์ฮ่องกงบ้านข้าวเวงจังเต้าบันต่อโรกำหนับต่อเตียนขยมตัวโรตจิตซันมวยนี้กูซ้อมขยมโจจัดอารมณ์เชียมบากดำตรงดิสคาวน์รุ่ยบุญรวยจัดสปามเย็นประหาร30ดอลลาร์ฮ่องกงบ้านรอร้องขยมมาโรกำหนับแบบนั่งเองเต็งซันดานอตาเกซิก้ากับเพลย์เชียงมาเพลาโนจอมนังพองคือเพลาโอโมเตซันโดยี่ขันุโดยเมียนหนุชรานเมียนไซไซกับปงนำรองชัวโจลไม่นั่งไปกับปงดาเมื่อเคยจ่ายใจเนี่ยทวีการจีจานนังไซไซจีจานเทียดกับปงนำรองชัวขยมมันอ้อยขาดกาเต้รนมาโจลชัวได้เติมดังทากาปันเมียร์บอลออมันห้างนี้คือเกมมันย้ำสกุลาหายเมียนไซไซจีจานเนี่ยมากับดอกขยมย้ำเทียนเมียนเตียงเมืองแอมกับอ้อยขาดตอนโจดำรองชัวปีนี้สดแต่ใส่ใส่ขมิ้นดูพร้อมเนี่ยซอขยมโจขอกหลายไงตัวใบเหม็นมาโจยำสกุลาเอาแต่บานมาเมื่อใส่อาจจะป้นก็อาจจะได้อันนี้จิมวยนมพายธรรมดาเมียรอมท่าพลายพลายไม่เตะสกอร์สำไลกำลอยบานกูซอมสกอร์สำไลเรียงคลอยติงบานชิงไงมอนขยมเลงควาอะไรทอดกระทอดขยมเลงกูซอมไอไอ้เหม็นเต้นสกอร์สำไลหรือเลยบ้านล้อชิมวยตึกสกุลาฮึมด้วยพลายเมนตาแล้วยำสรางสกุลานี่สันโดยสรางจะอันนี้โดยที่เมนตาสกุลาเรียวเต้แต่เล่นจังๆไอ้จุมอนคานเต้อาการเต้ขยมโดยเรียงชกงชกงไม่ดังเต้จังจะทนามอันนั้นบัดดาเลยกรบหายนำมันดังทาเราต่อดาเลยนกหลายนาทีเราทวีโดยขยมจังดอนโหลดแอปได้จมนุ้ยดาวดำนากับซานบ่อยยังจังเมื่อทานกกระบายกระบายนั้นเมียนเกริกกับมันกลายนาล้ออ่อนขยมโรบานกลายดาเลยสบายมวยเตี้ยนกโอได้บ้าตายยังนอกนี้โดยเสด็จนำมันโดนเจียซานฮ่องกงตีนี้ตุ่มนองนะบ่มไล่สำเร็จนครุนไอ้ให้อายปราพเนจรเมื่อสำเร็จเตี้ยนนกเมียนมนุยยนได้ทวีตราตามในเตี้ยนเมื่อเต้าขยมเรียงลอยอันน้องเมงกะไหลมันจางจีสรีดีเตียนบอดวิสาวด์บ้าลึกปัดปันจังแต่ระบอดไอ้ขยมโจจัดจิงเก้คือตารางในเกเรียมกสายนังเย้ขยมท้าไอ้สนามยืนยมขยมมันเตะเตียนมาสเตอร์เต้น้องนี้เมงผมมวยเนี่ยสลบเต้าปัดสปีบันตุแบบนั้นเสียงอัดดาเล่นสบายมันสเตอร์ไปปลาแอบช่วยไปทั่วตำนาหายไอโรจำไหนบุ๋มเป็นผู้เตียนคอมพลีทเตียนโยกูปองดิสคอนนังบ้านช่วยคลาได้ไอแล้วตัวยำกระดามสลอมดองต่อใบปีมุ้ยได้เยิ้งว้าวเมื่อจ่อมันไอเต้ตายออดอมบุญเย็นเก่าสับเนตีเก่าปีไอยำกระดามทมทมใบนี้รวยหายนกเมียหาบักชาโดยจีรบอชียนมหบไตรเช้านำมึงแอมมหบต้องอ้อมแอมปรามหมกบัสันเชียจางยามปัดเม้นเราทั่วเด็กขยมกรอนแต่บังหันกูปองเลอแอมนูหัวเกเต้าคือไอ้สันซามันมุกปอนเย็นตัวใบมันไอ้เป็นเจ้าบ้านจานใต้ก็สบายจัดมันติดได้
กรรมวิธีบรรทัดหนึ่งนอมเนี่ยกรุ๊ปเนี่ยตัวก็อินโนซีมาตัวพลุนุ่มมากระตุ้นใบดอทได้จีรบบอกขนมบอลหนึ่งใบซอสเฉมวยไตรเช้ายังหนึ่งมาซอยซอกนกเพียบสงบสงัดนกกราวตีประจมจนมาดองថ្ងៃនេះខ្ញុំមកកន្លែងមួយនេះខ្ញុំឲ្យឈ្មោះវាថាឧឈានជាតិឯកជនរបស់តុកជោកាលខ្ញុំមករៀននៅទីនេះពេលណាដែលរៀង stress តុកសាច់ឬក៏ហត់នៅខួរក្បាលអីក៏ឆ្លៀតពេលមកអង្គុយជិះរថភ្លើងប្រហែលជា1ម៉ោងដើម្បីមកទីនេះនៅក្បែរក្រុងតុកជោគឺកោះអ៊ីណូស៊ីម៉ាទិញសម្បត្តិរួចគឺអាចឡើងរថភ្លើងគេហើយកោះអ៊ីណូស៊ីម៉ាមានប្រវត្តិយូរលង់មកហើយគឺជាកន្លែងល្បីឈ្មោះដាច់គេនៅកាណាកាវ៉ាខ្ញុំចូលចិត្តកោះអ៊ីណូស៊ីម៉ាណាស់ព្រោះថាអ្នកនៅលើកោះនោះរឿយរារាក់តាក់ចំណាយបរិយាកាសវិញស្ងប់ស្ងាត់ល្អវ៉ាពិសេសរទេះភ្លើងជិះរទេះភ្លើងមកដល់កោះអ៊ីណូស៊ីម៉ាប្រហែល10នាទីអាចរីករាយនឹងភាពស្ងប់ស្ងាត់នៅតាមដងផ្លូវមានអារម្មណ៍ថាបានចេញពីទីក្រុងហើយកោះអ៊ីណូស៊ីម៉ាគឺជាកន្លែងដែលអាចទៅលេងត្រឹមមួយថ្ងៃបានប៉ុន្តែរឿងដែលខ្ញុំត្រូវធ្វើមានច្រើនណាស់ត្រូវញ៉ាំនំមឹកកតុយ8ដុតបាយមឹកស្រស់មើលទេសភាពតាមមាត់ទន្លេកាលវិភាគរៀងញឹកតែយ៉ាយមានសាក់ក្មេងក្មេងជាច្រើនរដូវកាលនេះជាដំណើរកំសាន្តក្រៅសាលារបស់ពួកគេអញ្ចឹងហើយជប៉ុនមានអ្នកចេញដដាលេងច្រើនណាស់មានតែខ្ញុំដែរមានកូនហាងរៀងចាស់មួយតោះអត់ទៅផងធ្វើបែបហ្នឹងធ្វើបែបហ្នឹងមិនកើតទេធ្វើបែបនេះបានអត់បានពិតជាបានមែនអីចាបានបែបនេះមិនកើតទេមិនដឹងត្រូវធ្វើម៉េចទៀតទេបាញ់ចំនៅចុះមិនក៏នោះមិនកើតទៀតគឺដោយសារបាញ់មិនចំកន្លែងដូចជាមិនសូវអែមគួរសមដែរតាវាដូចជាជំនួនលងចិត្តឲ្យខ្មុំមួយចាស់អរគុណអរគុណអានេះរង្វាន់លងចិត្តអ៊ំស្រីអរគុណចាជប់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 ណាលាហើយបាយបាយចំពោះតកោះអ៊ីណូសេម៉ាឆ្លងកាត់ស្ពានមួយដល់ហើយពេលទៅដល់លើកោះគឺអាចមើលឃើញអាស្រមស័ក្តិសិទ្ធិមួយឈរចាំស្វាគមន៍អាស្រមមួយនេះមានតាំងពី2សតវត្សមកហើយវាជាសម្បត្តិវប្បធម៌ដ៏ពិសេសមួយហើយផ្លូវដើរពីក្រោយអាស្រមហ្នឹងគឺសម្បូរទៅដោយកន្លែងដើរលេងតែម្ដងទោះបីជាខ្ញុំមិនសូវផ្ដោតលើផ្លូវដើរក៏ដោយប៉ុន្តែបើចង់ឡើងភ្នំគឺត្រូវឆ្លងកាត់កន្លែងហ្នឹងសុទ្ធតែបាយមឹកស្រស់បាយសមឹកក្រៀមបាយសនំមឹកដុតបាយសនំផាយមឹកនៅមានគោលម្ដងខ្ញុំមកថ្ងៃនេះគឺមកញ៉ាំបាយជាមួយមឹកស្រស់ស្រស់ដែលល្បីឈ្មោះនៅទីនេះញ៉ាំលើកមុនហើយជាប់ចិត្តតែម្ដងនៅមានក្រែមសាច់មឹកក្រែមវ៉ាសាប៊ីទៀតយកទាំងពីរហ្មងត្រូវតែម៉ាប់ឲ្យបានយកក្រែមសាច់មឹកនិងវ៉ាសាប៊ីឥឡូវមកញ៉ាំរសជាតិសាច់មឹកសិនវ៉ាមើលនេះចុះមានឃើញអីនៅក្បាលក្រែមហ្នឹងអត់ឃើញអីខ្មៅបន្តិចលែងហ៊ានចង់ញ៉ាំមិនទេក្រែមនេះរៀងប្រៃប្រៃហ่ะហើយមិញនេះខ្ញុំខំចំកွာមកទៀតឥឡូវដល់វេនវ៉ាសាប៊ីម្ដងហើយឈួលច្មោះហ្មងក្រែមមែនហល់មួយម៉ាត់ដំបូងមិនទាន់ដឹងក្លិនវ៉ាសាប៊ីខ្លាំងទេតែឥឡូវពេញបឹបហ្មងពេលលេបចូលទៅក្លិនចេញមកវិញដល់ឯងបើសិនចង់ញ៉ាំទាំងពីរហ្នឹងតិចខ្លាយទៅជាវ៉ាសាប៊ីមឹកឆៅទៅបើសិនចង់បានបែបហ្នឹងមែនអានេះរសជាតិបាយមឹកឆៅអានេះវ៉ាសាប៊ីលេងខ្វល់ហើយកុំសាក់អីមិនដឹងចេញរសជាតិអីអ្នកដឹកនាំធូស៊ីអីទោះបីថាខ្ញុំធ្លាប់មកប្រមាណដងមែនដោយសារមិនធ្លាប់ញ៉ាំរបស់ច្រើនហើយរបស់ដែលត្រូវញ៉ាំមានច្រើនរាល់ដងខ្ញុំញ៉ាំតែពាក់កដាលអីពេញពោះបាត់អញ្ចឹងហើយឥឡូវអ្វីដែលមិនធ្លាប់សាកមើលនៅហាងដែលធ្លាប់ចូលញ៉ាំកាលមុនគឺចាប់ផ្ដើមមកញ៉ាំម្ដងទៀតពីតូបគ្រឿងសមុទ្រអាំងខាងនេះអឹមវ៉ាវស្រួលទំពេមែនអានឹងគេញ៉ាំបែបនេះកន្ទុយនេះរសជាតិរៀងល្វីងតិចតែគាត់ថាអាចញ៉ាំបានមិនដែរញ៉ាំបានអត់បានអឹមមិនអីទេឆ្ងាញ់តាតែរៀងល្វីងតិចមែនល្វីងតិចតិចទេកន្ទុយវានោះរៀងល្វីងតិចតិចតែឆ្ងាញ់មែនតើគាត់ថាស៊ុបវានោះក៏អាចហត់បានដែរ
អូផ្អែមឆ្ងាញ់អត់ចុះឆ្ងាញ់តាឆ្ងាញ់តាលោកពូដ៏រស់រាយខាងនេះគាត់បញ្យល់រាយរ៉ាប់ថាហេតុអ្វីបានជាជនជាតិជប៉ុនចូលចិត្តក្រុមហ្នឹងប៉ុន្តែគាត់បញ្យល់យូរមែនតើខ្ញុំចង់ចាញ់ទៅតោផ្សេងមួយទៀតអត់ទៅផងខ្ញុំសូមផ្ដាច់ត្រឹមនឹងសិនហើយអរគុណបាយបាយអ៊ុំមិញនេះគាត់និយាយត្រូវគាត់ថាភាពតេកទៀងនៅក្បែរទន្លេគឺញ៉ាំរបស់ប្រភេទអញ្ចឹងពួកគាត់ហៅថាអ៊ីសូយើងវិញហៅថាថ្មបែបថ្មប្រប្រាសទឹកអីអញ្ចឹងអ៊ីសូថ្មប្រប្រាសទឹកដល់ហើយនោះហើយនំមឹកដុតកតុយ8មិនបានជាងឹតអញ្ចឹងសំតោអ្នកលោកចានំមឹកដុតកតុយ8មានលក់អត់ថ្ងៃនេះអត់លក់ទេថ្ងៃនេះអត់ទេចាហេមិនបានអញ្ចឹងដោយសារមេឃភ្លៀងអូនេះមានរបស់ធ្វើឲ្យស្រាប់ហ៎នៅស្រួយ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 គាត់ថាថ្ងៃនេះមេឃភ្លៀងមិនបានញ៉ាំទេមិនអីទេតែយកទៅសាកទៅអញ្ចឹងខ្ញុំយកអានឹងមួយចាអរគុណដូចក្តារបញ្ចាំងអញ្ចឹងភ្លុកមើលសិនវ៉ាស្រួយមែនមិនបានមកកតុយ8ស្រួយវិញអូមែនតាមើលត្រង់នេះបានច្បាស់ពិតជាស្រួយមែនខ្ញុំប៉ះតែបន្តិចហ្នឹងមើលចុះអានេះត្រង់ក្បាលវាហើយនៅមានកតុយច្រើនទៀតដោយរឿងតុក្កតាកាលពីមុនអញ្ចឹងក្រាន់ទ្វារបន្តិចប្រែកាឡាទៅជាមនុស្សកដារឿងមួយនេះសំខាន់ណាស់តែងសោទុកមួយសិនព្រោះថាអន្តិទៀននេះត្រូវទៅជួនស្នាយូសិននៅនោះមានគូស្នាជាច្រើនតែងសោទៅចាក់នៅទីនោះហើយពួកគេបានបួងសួងសុំឲ្យស្នេហាពួកគេចាក់ជាប់គ្នាជារៀងរហូតកុំតនិយាយមិនដឹងថាខ្ញុំមិនតន់មានខ្ញុំមិនឲ្យមើលទេកុំមកលួចមើលថាខ្ញុំមិនសេះឈ្មោះអីខ្ញុំមិនដឹងថាមានក្តីសុខប៉ុណ្ណាទេនេះលួចអាប់ឲ្យក្មួយវិញបាទនៅនេះគេនិយាយយ៉ាងច្បាស់ថាភពប្រេងគូស្នេហ៍ពឹងលើសោនេះអ៊ុំអើយក្តីសុខខ្ញុំពឹងលើអ៊ុំហើយក្រៅពីផ្សងសុំគូប្រេងមានមនុស្សជាច្រើនមកអាស្រមមួយនេះផ្សងសុំលៀបសំណាងនៅជប៉ុនមានកោះឆ្មា10សុទ្ធតែជាកន្លែងមានឆ្មាច្រើនជាងគេមានអ្នកខ្លះគេថាកោះនេះអាចចាត់ទុកជាកោះឆ្មាទី11ហើយដោយសារមានឆ្មាច្រើនក្បាលណាស់មើលចុះឆ្លាតឆ្លាតណាស់យីតាមពិតឡើងដល់កំពូលភ្នំមាននំមឹកដុតកតុយ8ធ្វើស្រេចទៅយើងមើលចុះកោះបោះអាស្រស់ស្រស់ចូលទៅហើយមូលសង្កត់វាចិត្តទៅកំដៅវាក្តៅពេញសាច់តែម្ដងអាហ្នឹងມັນគេហៅថារបស់ឆ្ងាញ់ពិតជាចង់បានរសជាតិដែលធ្វើភ្លាមភ្លាមអញ្ចឹងព្រោះវានៅក្តៅក្តៅឲ្យលោកចាំយូរបន្តិចហើយអរគុណអូក្តៅណាស់ក្តៅណាស់ក្តៅក្តៅចេញពីឡភ្លុកមើលសិនវ៉ាវ៉ាអានេះឆ្ងាញ់ជាងស្រស់ស្រស់ល្អពិសេសណាស់មិញហ្នឹងដូចមឹកទាំងរស់អញ្ចឹងមួយផ្លែតសោះដោយកដាស់មួយសន្លឹងអញ្ចឹងអានេះហៅថាដំឡូងមឹកកតុយ8ជួងស្នាយូសិនដល់ប្រមាណនាទីទៀតដល់ហើយជួងស្នាយូសិនជាកន្លែងទេសចរសំខាន់មួយនៅលើកោះហើយក៏ជាកន្លែងសក្ការៈមួយដែរថ្វាយសាច់រឿងស្នេហារវាងទេពអសរមួយអង្គនិងនេជរេមួយក្បាលអញ្ចឹងបានគូស្នេហ៍ភាកច្រើនមកបួងសួងផ្សងក្រៅពីមកទីនេះដើម្បីវាជួងផ្សងនៅអាចចាក់សោស្នេហាដើម្បីឲ្យស្នេហាស្ថិតថេរទៀតប៉ុន្តែអ្នកដឹកនាំនៅនេះគេចាក់សត្វតែមកគូមកគូអញ្ចឹងអត់មានអញ្ជើញស្រីស្អាតណាមកចំនួនសោះឥឡូវគិតមិនតាមធម្មតាគឺគូស្នេហ៍មកគូវាជាមួយគ្នាតើបអាចបានដល់ចាស់សក់ស្គងហើយនឹងអាចបានសម្រេចបំណងរួមគ្នាខ្ញុំគិតមិនយល់ឥឡូវមានតែប្រើដៃឆ្វេងចំនួនដៃនាងសិនហើយទៅបានបានវាជួងរួចហើយឥឡូវរឿងដែលត្រូវធ្វើគឺចំណោតបញ្ហាថ្ងៃនេះគឺខ្ញុំត្រូវសរសេរឈ្មោះអ្នកណាគេវិញមិនចឹងដាក់ឈ្មោះអ្នកនៅទីតាំងផ្ទាល់តែម្ដងដាក់ចូលទាំងអស់មិនដែរដូចជាអ្នកកាន់កាមេរ៉ាអ្នកដឹកនាំអ្នកសរសេរ script អីចឹងស្បាត់ស្បាយជាមួយគ្នាជាប់រហូតលោកពូមិនបានសាកអញ្ចឹងអាហេកាន់កាមេរ៉ាប្រតិកម្មតែមើលប្រមាថខ្ញុំទៅឃើញហើយខ្ញុំនឹងនារីក្នុងសបិនមិនដឹងអ្នកណាឲ្យច្បាស់ទេសរុបទៅគឺរួចហើយដឹងតែលំដាប់កំពូលគឺចាក់អូនជាប់ក្នុងបៃដងបងមិនដឹងនារីក្នុងសបិនជាអ្នកណាទេសេនស្ទើទេចាំមើលស្រីស្អាតអើយស្រីស្អាតស្អាតចុះកូនសោះកូនមិនទៅកវែងចោល
กวยจ้ามันอาจจะมีเนจจะสาวบ้านได้เฮ้ยวีจูงใบกุมสัตว์ไอเก่ารวยสาวก็จะรวยได้ไอเหล่าบรรดาโรคดาวทั้งนี้ทีนนุ๊กคือใบซอจมูกมักสตรอเฮ้ยมาดาอะไรไอเหล่าไอยำใบจมูกมักสตรอบ้านได้เฮ้ยคือตีนี่เฮ้ยมาจ้ามันยำใบตีนี่บรรดาไอเมื่อเตสเพียบตึกสมบัติทงหลวงไว้ตีนี่บรรดาเลิกมุนไปขยมมกกองกอยนกไหลนั่นโดยคะแนนตรองจำนวนเดียเมียนเรียงอสออลนั่งคือไอ้เมื่อเคยสมอดแต่ตีตังมวยนี้คือหล่อจริงแก่ปลุธากราบิเมื่อเคยแต่สเพียบตักสมอดขังนี้ก็ไอ้เมื่อเคยจะลงพนมขันโนเตียนเมียร้องท่าไปเมื่อจอกกร้อมโดยกลุ่นไอ้จิมจักก้อนหนึ่งจังยำใบมึกสระหายกอยกลแต่สเพียบก่อถึงมูลแบบนั่งไอ้นกเมียนซาดันตรีฮอตเต้าฮอมาเตียนขยมมันได้บางเคยซาดันตรีฮอมาจัดจังเต้การมันยำเลิกมุนขยมคลายท่าเวียมาชอบจำไหนยังโยเต้าខ្ញុំលែងគួសមហើយការខ្ញុំមកញ៉ាំម្ហូបនេះពីដំបូងខ្ញុំគិតថាវាដូចជាម្ហូបប្រចាំកោះរសមួយជាតិដែរត្រូវតែភ្លក់មើលបានតែក្រោយពេលហាវហើយមានអារម្មណ៍ថាស្ដាយក្រោយដោយសារតែរូបរាងវាហ្នឹងមើលទៅពិបាកភ្នែកណាស់ប៉ុន្តែញ៉ាំមួយម៉ាត់ចូលទៅហើយមានអារម្មណ៍ថាពិសេសខុសគេពិតមែនទោះបីជាមិនក៏ដោយបានគយគន់ទឹកសមុទ្របែបហ្នឹងអីហើយថែមខ្យល់អាកាសធំល្វឹងល្វើយបែបនេះសាកភ្លក់មើលសិនបាយក្តៅក្តៅទេអញ្ចឹងពេលលាយជាមួយមឹកស្រស់ហើយវាដូចជាមានអារម្មណ៍ថាដូចម្ហូបមួយហ្នឹងទៅតែឆ្អិនភ្លាមភ្លាមក្តៅតិចតិចតែក្តៅឆ្ងាញ់ហ្មងតែវានៅតែឆៅទេមិនមែនគ្រប់គ្នាសុទ្ធតែទ្រាំបាននោះទេបាយមឹកឆៅនេះខ្លាំងឆ្អាបបន្តិចហើយរសជាតិម្ហូបមួយនេះគឺខ្លាំងតែម្ដងហើយប៉ុន្តែនៅតែនិយាយដដែលថារសមួយជាតិដែរត្រូវតែភ្លក់មើលបាននៅលើកោះថ្ងៃនេះពិតជាបានញ៉ាំម្ហូបច្រើនមុខច្រើនបែបណាស់នៅលើកោះក្រៅពីញ៉ាំតែសភាពក៏តេទៀងដែរតោះយើងនេះហើយជាកន្លែងដែលខ្ញុំចូលចិត្តជាងគេនៅលើកោះមួយនេះខ្ញុំធ្លាប់ដោះស្បែកជើងចោលហើយត្រាំជើងទាំងសងខាងប្រហែលជា1ម៉ោងអារម្មណ៍បែបនេះទោះបីជាមួយសមុទ្រឬមួយផែនដីគឺមានអារម្មណ៍ថាពិសេសតែម្ដងមានអារម្មណ៍ថាខ្លួនដូចកូនចៃរឿងស្ទេសរឿងតុកសាច់អីលែងសំខាន់ហើយទេសភាពនឹងម្ហូបនៅលើកោះនេះធ្វើឲ្យខ្ញុំនឹកដល់អនុស្សាវរីយ៍ដើមប៉ុន្តែអ្វីដែលដិតជាប់ក្នុងចិត្តខ្ញុំជាងគេនោះគឺតែជាមនុស្សដែលខ្ញុំជួបនៅលើកោះនេះពេលនិយាយគ្នាជាមួយពួកគាត់មានអារម្មណ៍ថាពួកគាត់រួសរាយហើយចិត្តល្អមែនតែនពេលឃើញស្នាមញញឹមពួកគាត់មកកាន់យើងមានអារម្មណ៍ថាពួកគាត់ចាត់ទុកខ្ញុំដូចជាប្រជាជននៅទីនេះអញ្ចឹងចង់ដូចគ្រួសារផងអញ្ចឹងហើយបានខ្ញុំចូលចិត្តមកលេងកោះនេះទីនេះហើយជាឧទានឯកជនរបស់ខ្ញុំផ្ទាល់ពីបន្ទាប់នឹងនាំអ្នកគ្រប់គ្នាលេងសប្បាយលេងអ្វីដែលពិសេសពិសេសហើយស្គាល់ពីទស្សនវិជ្ជាគ្រួសារប្រជាជនជប៉ុនទៅជុំគ្នាធ្វើជាកសិករមួយថ្ងៃហើយអាទិត្យក្រោយបន្តទស្សនា Fan Abroad ជាមួយខ្ញុំបន្តទៀតជួលកែវគិតថាខ្ញុំគួរទិញខ្នោសដៃទុកអត់ណប់ចិត្តឯងហើយនឹងខ្នោសដៃមានអីពាក់ព័ន្ធជាមួយគ្នារាល់ថ្ងៃនាងជាប៉ូលីសមែនខាងនោះសត្វតសោខ្ញុំខ្លាចទេវតាលើមេឃរំលងសោខ្ញុំទៅរលាយបាត់ហើយបើសិនចាក់ខ្នោសបានមែនប្រហែលអែមតែម្ដងផឹកមិនទៅមួយកែវហ្មងមែនអានេះទៅយោទេមែនតាអត់ទៅផងមិញនេះកោចុះកោឡើងបែបហ្នឹងវាបាក់ក្លុកឡើងណាមើលចុះដូចប្រដាប់កាប់សម្រាមកាច់មែន